ចាច់ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនេះខ្ញុំមកបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបលីងអង្ករលីងឲ្យមានក្លិនឈ្ងុយចាគ្រឿងផ្សំមានមិនច្រើនទេបងប្អូនមានអង្ករផ្កាម្លិះកន្លះកំប៉ុងស្លឹកក្រូចសើចគល់លក្រីដេងចាឥឡូវនេះយើងហាន់គ្រឿងផ្សំចាហាន់គល់លក្រីមិនចាំស្ដាងពេកណាបងប្អូនព្រោះយើងយកវាទៅលីងជាមួយនឹងកលីងចាបងប្អូនចំពោះគល់លក្រីយើងយកតែអាគល់វាតែម្ដងកុំឲ្យយកអាចុងវាណាយកតែប៉ុណ្្នឹងទៅបានហើយកុំឲ្យយកដល់ចិត្តដល់ស្លឹកហ្នឹងអត់ឆ្ងាញ់ទេហើយអត់សូវឈ្ងុយទេហាន់មើមរំដេងហើយនឹងស្លឹកក្រូចចាស្លឹកក្រូចយើងយកឆ្អឹងកដាលនោះនេះចេញទៅចាប៉ុណ្ណឹងហើយយើងនឹងយកវាទៅលីងជាមួយនឹងអង្ករលីងចាដាក់អង្ករចូលចាលីងវាមួយឆ្វែតទៅចាំយើងដាក់គ្រឿងមានគល់ក្រៃម្ដេងក្រូចចូលចាឥឡូវយើងលីងបានប្រហែលជា1នាទីណាយើងដាក់គ្រឿងចូលទៅឥឡូវនេះអង្ករលីងមើលស្ពណ៌វាបានលឿងមកប៉ុណ្ណឹងណាបានលឿងប៉ុណ្ណឹងអញ្ចឹងរយៈពេលនៃការលីងហ្នឹងអង្ករកន្លះប៉ុងនេះខ្ញុំលីងរយៈពេល40នាទីព្រោះអីយើងដាក់ភ្លើងខ្សោយប៉ុន្តែដាក់ភ្លើងខ្លាំងវាធ្វើឲ្យខ្លោចអស់អញ្ចឹងយើងត្រូវលីងដល់ចិត្តត្រជាក់ហើយយើងលីងកុំឲ្យឈប់ដៃអញ្ចឹងទៅវាអាចខ្លោចគឺយើងកូរវាអញ្ចឹងរឿយទៅបដាទៅរហូតដល់40នាទីវាអត់កំណត់មកវាគឺសោនទៅលើភ្លើងដែលយើងដាក់ណាអញ្ចឹងខ្ញុំប្រើពេលប៉ុណ្ណឹងឥឡូវនេះខ្ញុំបិទភ្លើងចាភ្លើងហើយលីងវាបន្តតិចទៀតឲ្យរៀងត្រជាក់ណាកូររៀងត្រជាក់ហើយចាំចាក់ដាក់ត្បាល់ឲ្យរៀងក្តៅអ៊ុនៗកុំឲ្យត្រជាក់ពេកហើយចាំយើងយកវាទៅបុកចានេះខ្ញុំបុកម្ដងពាក់កណ្ដាលដើម្បីឲ្យវាម៉ត់ហើយងាយស្រួលក្នុងការបុកតែចំពោះបងប្អូនដែលគាត់មានម៉ាស៊ីនក្លុកក៏យើងអាចក្លុកវាបានណាចាបងប្អូនឥឡូវនេះវាម៉ត់ហើយនេះចាគឺថាក្លិនគឺឈ្ងុយតែម្ដងណាក្លិនគ្រឿងចាបងប្អូនអង្ករលីងរបស់ខ្ញុំបានរៀបរយហើយចាចំពោះអង្ករលីងនេះគឺវាផ្លែបន្តិចប៉ុន្តែក៏មានក្លិនឈ្ងុយហើយរសជាតិវាក៏ឆ្ងាញ់ដោយតែអង្ករលីងយើងលីងធម្មតាដែរហើយវាអាចរក្សាទុកបានរាប់ខែណាឲ្យតែយើងលីងគ្រឿងអស់ហ្នឹងវាស្ងួតឆ្អិនអស់ហើយយើងបុកមាត់ហើយយើងដាក់កន្លែងស្ងួតគឺវារក្សាទុកបានយូរចាចំពោះអង្ករលីងនេះយើងអាចដាក់ជាមួយនឹងមុខម្ហូបដូចជាឡាបសាច់ជ្រូកឬក៏ឡាបត្រីឡាបត្រីអណ្ដែងអីហ្នឹងស្លកូរយើងហ្នឹងក៏បានហើយនេះខ្ញុំក៏សូមអរគុណបងប្អូនផងដែរតាមដានទស្សនាវីដេអូរបស់ខ្ញុំហើយបងប្អូនកុំភ្លេចចុច Subscribe ផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត